គោរពជំរាបសួរបងប្អូនទូរទស្សនិកជនទាំងឡាយជាទីគោរពរាប់អានឥឡូវនេះខ្ញុំបាទកំពុងតែស្ថិតនៅក្នុងភូមិសំរងដើម្បីថតយកនៅទស្សនវិជ្ជានៃពិធីបណ្ឌទានព្រះវស្សាវេប្រខេនប្រសង់ของចាមព្រះវស្សានាវត្តសំរងឯកហើយដល់គឺក្រុមឆាយារបស់បងសុផាន់ក៏ចាំនៅភូមិសំរងឯកតែម្ដងទីទេសូមគោរពអញ្ជើញបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទទាំងអស់គ្នាសូមគោរពអញ្ជើញ
เ
Pronto.